មួយគ្រឿងទៀតហើយបងប្អូនបាទមួយគ្រឿងនេះទើបតែកាត់បានមកក្តៅក្តៅទេបងប្អូនអរគ្នាបាទជាប្រភេទស្លាកលេខពណ៌តយោទឹកបងប្អូនបាទអឺមួយគ្រឿងនេះស្លាកលេខខ្ពស់បងប្អូនណាបាទស្លាកលេខ 2BI បាទ55អឺ0572បងប្អូនបាទហើយជាប្រភេទឡានស្អាតបងប្អូនបាទជាទៀងគុជបងកង់ថ្មីហើយឡានមួយគ្រឿងនេះយើងទើបតែរៀបចំឲ្យក្តៅក្តៅទេបងប្អូនបាទហើយក៏មកថតបង្ហាញជូនពុកម៉ែបងប្អូនតែម្ដងទៅបាទសម្រាប់ផ្នែកខាងក្នុងបាទគឺយើងដេកជាមួយនឹងពូកស្បែកខ្មៅបាទឡាយជាមួយនឹងពណ៌ខៀវឬក៏ពណ៌តយោទឹកហ្នឹងបងប្អូនបាទហើយសម្រាប់ full option បាទគឺមកជាមួយនឹងប៊ូតុង7អ៊ីគុយខាងលើក៏ដូចជាបាស JBL ផងដែរបងប្អូនហើយនិយាយពីកម្រាលជើងក៏យើងបានរៀបចំរួចរាល់ដែរបាទនេះគឺកម្រាលខាងលើបងប្អូនបាទកម្រាលខាងក្រោមគឺខ្ចីញញតែម្ដងបាទយើងទ្រក់យើងទ្រាប់ដើម្បីកុំកុំឲ្យប្រឡាក់កម្រាលជើងថ្មីទេបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែស្វែងរកប្រភេទស្លាកលេខបាទអាចមើលបានមួយគ្រឿងនេះបាទយើងរៀបចំឲ្យមកខ្ចីញញមកស្អាតភ្លឹងជូនដល់ពុកម៉ែបងប្អូនតែម្ដងបងប្អូនណាបាទធានាជូនឡានអត់មានប្រវត្តិកាត់តស្ងោដូរពណ៌ទេបាទយ៉ាន់បានបាញ់ខ្មៅហើយរួចជាស្រេចបាទដាក់លេខខ្ពស់បាទ 2BI 0572បាទពិសេសមែនតែនតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បងរំលោះបាទបងប្អូនអាចធ្វើការបង់រំលោះសុទ្ធក៏បាន បងប្អូនអាចចូលរួមមុនចាប់ពី10%ទៅក៏បានបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហា CBC បងប្អូនអាចធ្វើការបង់រំលោះជាមួយនឹងឃ្លាំងផ្ទាល់បានដោយមានលុយចូលរួមមុនត្រឹមតែ35%តែប៉ុណ្ណោះបងប្អូនណាបាទ35%ទេបាទបងប្អូនអាចធ្វើការបង់បានបាទសម្រាប់បងប្អូនដែលមានលក្ខខណ្ឌល្អបងប្អូនបង់ជាមួយធនាគារទៅបាទរំលោះបានរហូតដល់រយៈពេល7ឆ្នាំជាមួយការប្រាក់យើងមានចាប់ពី0.82%ទៅបងប្អូនបាទអញ្ចឹងជំរើសមួយណាក៏បានដែរមួយធនាគារក៏បានជាមួយឃ្លាំងក៏បានបាទអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមតាក់ទងនឹងតម្លៃបាទបងប្អូនអាច chat ចូល page ឬក៏តាក់ទងតាមរយៈ link Telegram ដែលយើងដាក់នៅខាងលើបានបាទអញ្ចឹងបញ្ជាក់បងប្អូនសម្រាប់រថយន្តមួយគ្រឿងនេះគឺឆ្នាំ2006 full option ពេញបឹបតែម្ដងបាទលេខ 2BI 0572បាទសូមអរ